សារខ្ញុំទៅតែធ្វើដំណើរមកពីខេត្តឆ្ងាយបាទហើយអត់សូវមានពេលបានធ្វើវីដេអូអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនបាទពេលដែលបងប្អូនធ្វើដំណើរទៅឆ្ងាយគឺខ្ញុំប្រាប់ហើយថាយើងត្រូវត្រួតពិនិត្យអីខ្លះបាទហើយអឺពេលដែលក្រោយពីធ្វើដំណើរមកដល់ទីតាំងវិញបាទតើយើងគួរមើលអីខ្លះហ្នឹងហើយសម្រាប់ Toyota Prius ជាពិសេសណាបងប្អូនបាទអញ្ចឹងសម្រាប់ Toyota Prius ភាគច្រើនគឺវាបញ្ហាធំគឺបាត់ប្រេងបងប្អូនបាទបាត់ប្រេងម៉ាស៊ីនបាត់ប្រេងម៉ាស៊ីនអញ្ចឹងបើសិនជាឡានយើងបាត់ប្រេងម៉ាស៊ីនបងប្អូនបាទយើងចង់ដឹងថាវាបាត់ប្រេងឬមិនបាត់ប្រេងគឺយើងយល់ល្អឆែកពេលម៉ាស៊ីនត្រជាក់ហើយទុកឡានឲ្យរាបស្មើបងប្អូនណាបាទកន្លែងដែលរាបស្មើអត់ឲ្យផ្អៀងខាងមុខផ្អៀងខាងក្រោយទេខ្ពស់មុខខ្ពស់ក្រោយទេអញ្ចឹងពេលដែលយើងទុកកន្លែងរាបស្មើម៉ាស៊ីនយើងត្រជាក់ហើយបងប្អូនបើកមើលម៉ាកេវាមកបាទចង់ដឹងប្រេងយើងបាត់មិនបាត់ណាបាទឡានខ្ញុំ1500ម៉ាយជា1600ម៉ាយជិះតាំងពីដូរប្រេងមកអញ្ចឹងបងប្អូនមើលវាមិនឲ្យនៅប្រេងយើងបាទឲ្យវានៅស្មើម៉ាក់គេទី2នេះមើលចង់ឃើញវាអត់ focus បាទឲ្យវានៅស្មើម៉ាក់គេទី2បាទម៉ាក់គេទី2ម៉ាក់គេខាងលើនេះហ្នឹងហើយដោយសារប្រេងនេះវានៅសនៅថ្មីស្អាតបងប្អូនបាទទៅជិះបាន1000ម៉ាយជាងទេបាទធ្វើម៉េចឲ្យប្រេងយើងនៅស្មើម៉ាក់គេទី2ហ្នឹងបើសិនជាឡានយើងមកដល់ទីតាំងវិញយើងឃើញប្រេងសល់ប៉ុណ្ណេះបងប្អូនគួរតែថែមវាមិនឲ្យបានស្មើម៉ាក់គេទី2នេះវិញមកបាទស្មើវិញមកប៉ុន្តែបើសិនជាវាមិនបាត់ទេអីទេយើងអឺមិនបាច់ថែមទេបងប្អូនណាបាទអញ្ចឹងយើងដាក់ចូលវិញមកបាទហើយរបៀបថែមអត់ពិបាកអីបងប្អូនបាទទិញប្រេងម៉ាស៊ីនមកប្រេងកាលពីយើងដូរប្រេងអីគេបាទ Valvoline ឬក៏អឺ Mobil បាទយើងទិញប្រេង brand នឹងដដែលហើយ53ត្រូវថែម53 10ខ្សែថែម10ខ្សែបាទកុំថែមអឺចំនួនលេខខុសគ្នាបាទឬហើយនឹង brand ផ្សេងគ្នាបងប្អូនបាទថែមបានប៉ុន្តែវាមិនល្អបាទវាមិនល្អសម្រាប់ម៉ាស៊ីនយើងទេអញ្ចឹងបងប្អូនចង់ថែមបាទមូលក្របនេះបាទមូលក្របហ្នឹងហើយចាក់ប្រេងចូលបាទមូលក្របហ្នឹងហើយចាក់ប្រេងចូលមកវាស់អានេះមិនឲ្យស្មើម៉ាក់គេអាហ្នឹងរបៀបដែលយើងថែមប្រេងបងប្អូនបាទហើយបើសិនជាឆ្ងល់ថាម៉េចកាឡានយើងបាត់ប្រេងបាទឡានយើងបាត់ប្រេងវាមានច្រើនកត្តាបងប្អូនបាទវាមានទី1បាទតកតងជាមួយនឹង Ford បាទ Ford តកតងមួយ Ford ក៏វាធ្វើឲ្យបាត់ប្រេង PCV valve បាទ PCV valve ហើយរបស់ប្រេងហ្នឹងបាទក៏វាធ្វើឲ្យបាត់ប្រេងអា PCV valve នឹងខូចណាបាទហើយអាកវ៉ាត់ប៊ីស្តុងបាទវារៀងសឹករៀងរលុងក៏វាធ្វើឲ្យបាត់ប្រេងដូចគ្នាដែរអញ្ចឹងវាមានច្រើនកត្តាបងប្អូនបាទនៅក្នុងប្លុកម៉ាស៊ីនហ្នឹងដែលធ្វើឲ្យឡានយើងបាត់ប្រេងហើយកាលណាតែកវ៉ាត់ប៊ីស្តុងយើងសឹក ហ្វឺតយើងស្ទើបាទ PCV valve យើងស្ទើអីទៀតហើយបូករួមបងប្អូនជិះលឿនបាទជិះលឿនក៏ជាផ្នែកមួយធ្វើឲ្យយើងបាត់ប្រេងដែរបងប្អូនបាទយើងទៅខេត្តទៅអីយើងទៅលបឿនផ្លូវស្រួលផងឥឡូវអាចជា100 200 100 120 130បាទជិះលឿនលឿនអញ្ចឹងក៏ធ្វើឲ្យឡានយើងបាត់ប្រេងដែរអញ្ចឹងវាសិតតែជាកត្តារួមផ្សំហើយបើសិនជាបាត់ហើយបងប្អូនថែមវាមកបាទថែមវាមកបើមិនទាន់ដល់គីឡូហើយបើខ្ញុំ recommend ត្រឹម3000ម៉ាយបងប្អូនបដូរចេញទៅបាទព្រោះប្រេងល្អមិនក៏ដោយបាទត្រឹម3ទៅ4000ម៉ាយបងប្អូនបដូរចេញទៅបើសិនជាប្រេងល្អយើងកុំជិះវាដល់5000ម៉ាយដូចគេដាក់5000ម៉ាយជិះ5000ម៉ាយបងប្អូនខ្លះថែមតែប្រេងអត់ប្ដូរប្រេងម៉ាស៊ីនទេបាទគាត់ស្ចិតថែមបាទជិះដល់7 8000ម៉ាយក៏មានដែរបាទគាត់អត់ប្ដូរទេគាត់ស្ចិតថែមថែមជិះថែមជិះថែមជិះអញ្ចឹងវាធ្វើអត់វាអត់ល្អទេបងប្អូនបាទដល់ម៉ាស៊ីនឡានយើងអញ្ចឹងខ្ញុំ recommend បាទត្រឹម3000ម៉ាយទៅ4000ម៉ាយបងប្អូនប្ដូរចេញទៅណាបាទប្ដូរចេញទៅប្រេងវាធ្វើឲ្យឡានយើងវានៅតែមានសន្ទុះល្អបាទហើយនឹងអឺម៉ាស៊ីនយើងវាដើរដើរនៅតែដើរល្អបងប្អូនបាទដំណើរការល្អបាទហើយអាការបាត់ប្រេងហ្នឹងនេះបងប្អូន air នេះក៏វាធ្វើឲ្យឡានយើងរួមចំណែកនៃការបាត់ប្រេងដែរណាហ្នឹងហើយកាលណាតែ air អត់ល្អវាធ្វើឲ្យមិនអត់ធ្វើឲ្យឡានយើងរួមចំណែកនៃការបាត់ប្រេង air មិនល្អវាធ្វើឲ្យមានកតិចកទីដីបាទកតិចកទីដីចូលទៅក្នុងម៉ាស៊ីនយើងហ្នឹងធ្វើឲ្យវាគុណភាពម៉ាស៊ីនយើងចេះតែធ្លាក់ចុះម្ដងតិចម្ដងតិចទៅធ្វើឲ្យឡានយើងបាទវាស៊ីប្រេងម៉ាស៊ីនបាទទៅតាមហ្នឹងអញ្ចឹង air បងប្អូនក៏ត្រូវការប្រើ air ល្អដែរបងប្អូនណាបាទហើយបើសិនជាវាឃើញខ្មៅហើយគួរតែបដូរចេញទៅនេះសម្រាប់សំបុក air air ម៉ាស៊ីនបាទប្រឌិតមើលអត់ប្រហែលអីបាទដោះតែកន្លែងនេះមកនេះបាទដោះកន្លែងហ្នឹងមកបាទហើយបើកចេញទៅបាទបើកចេញទៅហើយយើងអឺបាទបើឃើញវាអឺមានដីមានអីច្រើនឬក៏អឺខ្មៅខ្លាំងបាទបដូរវាចេញទៅកន្លែងសំបុក air ហ្នឹងណាបាទអាហ្នឹងតកតងនឹងសំបុក air បងប្អូនហើយបងប្អូនចង់ដឹង air បាទ air យើងល្អមិនល្អបើកមកយើងអាចមើលបាទប្លុកនេះបាទប្លុកនេះបើសិនជាយើងឃើញមានដីមានអីច្រើនបាទមានកតិចដីបាទកតិចដីកតិចសម្រាមអីច្រើននៅក្នុងហ្នឹងមានន័យថា air យើងទប់ខ្ចប់អត់ល្អទេបាទវាបឺតខ្យល់អត់ល្អចូលបាទបឺតខ្យល់អត់ល្អចូលច្រើនធ្វើឲ្យឡានយើងបាទវា ឆេះមិនស្រួលម៉ាស៊ីនមិនល្អងាយនឹងធ្លាក់ប្រេងងាយនឹងបាត់ប្រេងបងប្អូនបាទអញ្ចឹងអរគុណច្រើន។